Morning. Arun Susday. Just want to say thank you so much for those who are watching online. We thank you and we welcome you to CACF. ខ្ញុំសូមថ្លែងអំណរអគុណដល់បងប្អូនដែលមើលតាមរយៈខ្សែអ៊ីនធឺណិតសូមស្វាគមន៍បងប្អូនទាំងអស់គ្នាដែលបានចូលរួមថ្វាយបង្គំព្រះអង្គជាមួយយើង We just want to also keep our pastor in mind that he's also preaching in Jacksonville, Florida this morning. យើងក៏នឹកចាំពីលោកគ្រូគង្វាលរបស់យើងដែរដែលគាត់នឹងអធិប្បាយនៅក្រុមជំនុំពួកជំនុំនៅ Jacksonville. I think it's always an honor to be able to stand in the pulpit to declare God's word. នេះគឺជាអកប្បឯកសិទ្ធិមួយដែលខ្ញុំមានឱកាសដើម្បីនឹងឡើងមកនាំនៅព្រះបន្ទូលរបស់ព្រះអង្គនៅវេទិកា It's even more fun when it's just a couple days before. ហើយមានការសប្បាយដែរដោយសារតែពី3ថ្ងៃមុននេះនឹងធ្វើការរៀបចំ That the pastor asked you, yeah. ដែលលោកគ្រូគង្វាលបានសួរ But something I learned from a good mentor of mine that we all know, Pastor Kevin Kane. ដែលខ្ញុំរៀនបានលោកគ្រូមួយដែលបានបង្រៀនដែលយើងស្គាល់គឺលោកគ្រូ Kevin Kane. He always tells me to have a sermon in my back pocket. គាត់បានប្រាប់ខ្ញុំថាឲ្យខ្ញុំមានសេចក្តីអធិប្បាយមួយនៅក្នុងកប៉ៅខោរបស់ខ្ញុំ Always be ready. ហើយប្រុងប្រៀបរៀបចំទុកជាស្រេច So today's message I titled Our Lifeline. ថ្ងៃដំណឹងថ្ងៃនេះគឺខ្ញុំដាក់ចំណងជើងថាតងខ្សែជីវិតរបស់យើង We're going to take a familiar verse. យើងនឹងយកព្រះបន្ទូលដែលយើងធ្លាប់ស្គាល់ធ្លាប់ឮ But I'm going to share you what I recently discovered in these verses. ហើយខ្ញុំនឹងនាំនៅការមួយដែលខ្ញុំនឹងទៅរកឃើញថ្មី And I'm going to share how I discovered it over and over and over again. ហើយខ្ញុំនឹងចែកចាយបងប្អូននៅមូលហេតុដែលខ្ញុំបានរកឃើញការទាំងនោះសារដើមវិញ Just last week. គឺអាទិត្យកន្លងផុតទៅ So first off I want to thank everyone these past couple of months for praying and supporting Bang Maradi and I. ខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនអស់គ្នាបានគាំទ្រជាមួយនឹងខ្ញុំហើយនឹងបង Maradi As we trained and prepared for our Peloton ride. ដែលពួកយើងបានហ្វឹកហ្វឺនហើយនឹងធ្វើការរៀបចំសម្រាប់ជិះកង់ Peloton. Some of you donated, some of you prayed. បងប្អូនខ្លះបានដាក់ថវិកាចូលហើយបងប្អូនខ្លះបានអធិដ្ឋាន And others like Bang Niang and the ones that live at my house, they allow us to take that time to train and be away from home. ហើយបងប្អូនខ្លះដូចជាបងនាងហើយនឹងអ្នកដែលរស់នៅជាមួយផ្ទះខ្ញុំដែលបានអនុញ្ញាតឲ្យយើងបានមានពេលវេលាទៅហាត់ហ្វឹកហ្វឺន And they allow us to leave our bike gear and water bottles and bike all over the house. ពួកគេបានអនុញ្ញាតឲ្យយើងដាក់កង់របស់របរកង់កំប៉ុងទឹកដបទឹកពេញទឹកផ្ទះ So this was a picture taken of Bong and I right at the finish line, or close to the finish line. នេះគឺជារូបភាពរបស់បងហើយនឹងខ្ញុំដែលទីបញ្ចប់នៃការជិះកង់ And also if you are familiar with the ride, បើសិនជាបងប្អូនធ្លាប់ស្គាល់ពីការជិះកង់នេះ Gary used to ride this a lot too. ហើយ Gary ធ្លាប់ជិះនេះជាច្រើន He said he's getting old, I think is what he said. គាត់ថាគាត់កាន់តែចាស់ទៅគាត់ថា I'm just kidding. I'm ខ្ញុំ kidding. និយាយលេងទេ So this was the morning of our ride. នេះគឺជាពេលព្រឹកដែលយើងនឹងកំពុងតែចាប់ផ្ដើម But looking at the picture, it looks like it's still nighttime, doesn't it? បើសិនជាបងប្អូនមើលរូបភាពនេះដូចជានៅពេលយប់នៅឡើយ I think we both woke up at 4 o'clock. ខ្ញុំគិតថាយើងទាំងពីរបានក្រោកតាំងពីម៉ោង 4 With probably only 4 hours of sleep that night. ប្រហែលជាយើងបានទទួលទានដំណេកប្រហែលជា 4 ម៉ោងទេ So we were just taking off here, getting ready to go to the យើងកំ starting ពុងតែ point. ចាប់ផ្ដើមចេញទៅកន្លែងចាប់ផ្ដើម Oh, before I go on, I have to say something happened here. មុននឹងខ្ញុំទៅមុខទៀតគឺថាមានការមួយបានកើតឡើងនៅកន្លែងនេះ
And if Bongradi doesn't mind me sharing, I'm going to tell you what happened. បើសិនជាបងរារីមិនទើសខុសទេខ្ញុំនឹងប្រាប់ So riding together for about 2-3 months, យើងបានជិះជាមួយគ្នាប្រហែល 2-3 ខែ we learned to watch each other's back. យើងបានរៀនមើលពីមុខពីក្រោយគ្នា And we tell each other about things that are coming up, like holes or rocks or things or curbs. ពេលយើងជិះយើងឃើញយើងប្រាប់គ្នាទៅវិញទៅមកពីថាដីមានប្រហោងឬក៏មានថ្មគ្រួសឬក៏មានកើបកន្លែងគេខាំងថ្នល់ That morning I was so tired. ព្រឹកនោះខ្ញុំអស់កម្លាំងណាស់ So as we rode into downtown, ពេលយើងកំពុងតែជិះតម្រង់ទៅ downtown កន្លែងចាប់ផ្ដើម not even 10 yards from the car, មិនបាន10 yard ពីឡានផង there's a curb. មានកន្លែងបង្ខាំងថ្នល់មួយ And I said, hey, Bong, just watch out for the curb. ខ្ញុំថាបងប្រយ័ត្នបង្ខាំងថ្នល់នេះ You're supposed to say, curb! ខ្ញុំត្រូវថានិយាយឲ្យខ្លាំងថាបង្ខាំងថ្នល់ But I was so tired. ប៉ុន្តែខ្ញុំអស់កម្លាំងពេក So I said, hey, watch out for the curb, Bong. មកមើលឃើបនេះទេ And all I heard was, boom. ខ្ញុំបន្ទាប់មកខ្ញុំឮព្រុង It was Bombradi. He hit the curb with his bike and he crashed before even the race started. បងរារីបានប្រឆាំងនឹងប្រទេសនឹងបង្ខាំងថ្នល់នោះរួចគាត់ក៏ដួលធ្លាក់កង់មុននឹងមិនទាន់ចាប់ផ្ដើមផង And I was afraid because I told him before that a fall like that, I would be done. ខ្ញុំខ្លាចណាស់ព្រោះអីបើសិនជាខ្ញុំដួលដូចគាត់ប្រហែលជាខ្ញុំមិនបានបន្តទៅទៀតទេ Because of my back. ពីព្រោះខ្នងរបស់ខ្ញុំ But he simply got up, brushed off his jersey was torn. គាត់ក៏ក្រោកឡើងបំបោះរួចអាវរបស់គាត់បានមានប្រហោង But he didn't tell me that his side was sore the whole ride. គាត់មិនបានប្រាប់ខ្ញុំថាតាគៀកគាត់បានឈឺទេ So this was 0 miles in. នេះគឺជា mile 0 All right, so this picture here, we're probably at, I don't know, maybe it's like 20-30 miles because I think រូបនេះប្រហែលជាយើងបានជិះប្រហែល20-30 ម៉ៃល៍ហើយ This next here, as you can see the big smile on my face. រូបនេះឃើញបងប្អូនឃើញថ្មីញញឹមខ្ញុំនៅធំ Because it was just after lunch. នេះគឺពេលទៅញ៉ាំម្ហូបថ្ងៃត្រង់រួចហើយ In this picture here, maybe Bong can share a little bit about meeting this man here. រូបថតនេះបងនឹងបង្ហាញពីការខ្លះក្នុងកន្លែងនេះគាត់នេះគឺឈ្មោះ Chris ប្រពន្ធគាត់មានមហារីកដោះបានទទួលការព្យាបាលនៅពេទ្យ James Cancer គេដោយសារ James Cancer នេះបានទទួលថវិកាពីការរៃរបស់ពួកដែលជិះកង់ Peloton នេះរាប់លានចូលទៅក្នុងមន្ទីរពេទ្យក្នុងការស្រាវជ្រាវហើយប្រពន្ធគាត់នឹងបានទទួលការព្យាបាលសះដោយសារលុយបងប្អូនទាំងអស់គ្នាបានដាក់ជាថវិកាចូលហើយគាត់សរសេរប៉ាយយ៉ាងធំមួយធំប្រពន្ធខ្លួនគាត់នឹងគាត់ថាអរគុណបងប្អូនទាំងអស់គ្នាដែលបានជួយជីវិតប្រពន្ធរបស់ខ្ញុំព្រះអង្គសូមព្រះអង្គបានប្រទានពរ He said in his sign he said that so he wait at the 87 mile គាត់រងចាំនៅទី87 ម៉ៃល៍ក្នុងការជិះកង់នេះចាំអរគុណបងប្អូនទាំងអស់គ្នា He wrote a sign there behind us he said thank you for saving the life of my wife God bless you He waited there 87 miles for the past how many years that I rode he there every year by himself set up a tent in his car there waving standing and to the riders So as I keep on going, so you know
I have to share that this was probably one of the most physical things that I've ever done. ខ្ញុំសូមប្រាប់បងប្អូនថាការទាំងនេះគឺជាការយកកម្លាំងខ្លួនជាខ្លាំងសម្រាប់ដែលខ្ញុំបានធ្វើ But the weird thing is that it was just as equally emotional. ប៉ុន្តែការគួរឲ្យប្លែកមួយគឺការទាំងនោះធ្វើឲ្យអារម្មណ៍របស់យើងក៏ឌូតខ្លាំងដែរ When you meet people like Chris here, ដូចជាបងលោក Chris នេះ who stands there all morning and all afternoon គាត់បានឈររងចាំតាំងពីព្រឹកមកដល់ថ្ងៃត្រង់ just to say thank you. សម្រាប់តែថ្លែងអំណរអរគុណតែប៉ុណ្ណោះ And the whole ride ហើយក្នុងការជិះកង់ទាំងអស់នោះ of the 100 miles, 100 ម៉ាយ I think I probably cried about 25 of those miles. ប្រហែលជាខ្ញុំស្រក់ទឹកភ្នែក25ម៉ាយនៅក្នុង100ម៉ាយនោះ One thing because I was hurting. ការមួយខ្ញុំស្រក់ទឹកភ្នែកព្រោះឲ្យខ្ញុំឈឺ But then the other thing is because it was so emotional how many people were really grateful for what we were doing. ប៉ុន្តែការដ៏សំខាន់មួយនោះគឺដោយខ្ញុំស្រក់ទឹកភ្នែកពីព្រោះមនុស្សជាច្រើនបានថ្លែងអំណរអរគុណដែលពួកកិច្ចការដែលបានធ្វើសម្រេច You see, we were raising money for cancer research. គឺយើងបានរៃថវិកាសម្រាប់ការស្រាវជ្រាវនៃព្យាបាលរោគមហារីក You know, I never thought of it until a couple of weeks ago when Drayden said something. ខ្ញុំមិនបានគិតពីការនោះទេមិនបន្តប្រតិទពីមុននេះដែល Drake បាននិយាយពីប្រាប់មួយ Drayden's been teaching our Thursday night Bible study the past month. Drayton បានរៀបចំការបង្រៀនការជួបជុំយើងក្នុងថ្ងៃពហុ And the way he put it, I never thought of it as this way. គាត់បានប្រាប់នេះខ្ញុំដែលខ្ញុំមិនបានគិតពីរបៀបនេះសោះ That we would abuse our bodies. បើយើងបានបំផ្លាញរូបកាយរបស់យើង That we would put our body through this kind of torture. ដែលយើងបានដាក់រូបកាយរបស់យើងសម្រាប់ការលុតដំទាំងនេះ To raise money for cancer research. ដើម្បីនឹងរៃថវិកាសម្រាប់ការស្រាវជ្រាវរោគព្យាបាលមហារីក And as I rode through this ride, ពេលដែលខ្ញុំកំពុងតែជិះកង់នេះ I thought about all the people we knew and people we know. ខ្ញុំបានគិតអំពីមនុស្សដែលយើងបានធ្លាប់ស្គាល់ហើយកំពុងតែស្គាល់ that has cancer. ដែលមានរោគមហារីក So this wasn't easy for me. ដូច្នេះការនេះមិនមែនស្រួលសម្រាប់ខ្ញុំ I enjoy riding. ខ្ញុំចូលចិត្តជិះកង់ Some people after 100 miles would not ride ever again. មនុស្សខ្លះធ្លាប់ជិះ100ម៉ាយហើយមិនដែលជិះទៀតទេ But I knew in my mind that tomorrow, Monday, Tuesday, my body will heal. ប៉ុន្តែខ្ញុំដឹងថាថ្ងៃស្អែកថ្ងៃច័ន្ទថ្ងៃអង្គាររូបកាយរបស់ខ្ញុំនឹងស្រួលបួលវិញជាផ្សះវិញ But I realized that the people that I was riding for, that their bodies may not ever heal. ប៉ុន្តែខ្ញុំក៏ដឹងដែរថាមនុស្សដែលខ្ញុំជិះកង់សម្រាប់នេះដែលមានរោគមហារីកនេះរូបកាយរបស់គេប្រហែលជាមិនអាចសះផ្សាមកវិញបានទេ So that pushed me on even further. ដូច្នេះការនេះបានជំរុញខ្ញុំបន្តខ្លាំងទៅទៀត Here's us at the finish line, or នេះរូបថតរបស់យើងបានចូលចប់នៅខ្សែបញ្ចប់ as you can see, everyone's hands up, thumbs up. ដូច្នេះបងឃើញថាមេដៃរបស់យើងអស់គ្នាបានលើកឡើង Not me. មិនមែនខ្ញុំទេ There's a closer picture. នេះគឺជារូប zoom ចិត្ត I was thinking if I was going to fall over or pass out. ខ្ញុំគិតថាបើខ្ញុំធ្លាក់ឬក៏ខ្ញុំស្លាប់ពេលនេះ But this is the end here. នេះគឺជាបញ្ចប់ It's so good to have friends that we can depend on. គឺមានការល្អណាស់ដែលយើងបានមានមិត្តសម្លាញ់ដែលបានយើងអាចពឹងពាក់ Those we can journey with. ដែលយើងអាចធ្វើដំណើរឆ្ងាយជាមួយ This is our friend Alma. She rode 55 miles. ហើយនេះគឺជាមិត្តភ័ក្តិរបស់យើងអលម៉ាគាត់បានជិះ55ម៉ាយ
The most miles she's ever ridden in her life was maybe under 50. គាត់ធ្លាប់ជិះពីមុនយ៉ាងឆ្ងាយបំផុតហើយប៉ុន្តែបាននៅត្រឹមយ៉ាងច្រើន50ប៉ុណ្ណោះ She didn't train well. គាត់មិនបានហ្វឹកហ្វឺនល្អទេ But she did it. ប៉ុន្តែគាត់បានទៅដល់ទីបញ្ចប់ Because she knew what it was for. ព្រោះគាត់ដឹងថាការនេះសម្រាប់ជាការល្អ And then at the end here, we had some friends and our family come and join us. ហើយនេះគឺជារូបភាពចុងក្រោយដែលយើងបានមានក្រុមគ្រួសារនិងមិត្តភ័ក្តិមកជួបជុំ So once again, the Peloton ride, it was founded in 2008. គឺការនេះ Peloton នេះបានបង្កើតឡើងនៅឆ្នាំ 2008 It was established with the objective to fund life-saving cancer research. គឺបង្កើតឡើងសម្រាប់ការគោលបំណងស្រាវជ្រាវដើម្បីនឹងរបៀបព្យាបាលរោគមហារីក And Peloton is a 3-day experience that includes a weekend of cycling, entertainment, and volunteerism. Peloton នេះគឺមានរយៈពេល3ថ្ងៃគឺពេញទៅដោយជិះកង់ហើយនឹងការកម្សាន្តហើយនឹងការកិច្ចបម្រើរបស់អ្នកផ្សេងនៃគេស្ម័គ្រចិត្ត Through its first 9 rides or 9 years, Peloton raised more than 172 million. ក្នុងរយៈ9ឆ្នាំខាងមុននេះ Peloton បានរៃអង្គាសប្រាក់បាន172លានសម្រាប់ការស្រាវជ្រាវរោគមហារីក And this year, there were 8,470 riders. ហើយឆ្នាំនេះគឺមាន8470អ្នកជិះកង់ដែលបានរៃអង្គាសប្រាក់សម្រាប់ការស្រាវជ្រាវនេះ And they're raising funds for cancer research. ហើយគេបានអង្គាសប្រាក់សម្រាប់ការស្រាវជ្រាវរបៀបថ្នាំសម្រាប់ការព្យាបាលរោគមហារីក So thank you so much for supporting us and praying for us. ដូច្នេះសូមអរគុណដែលបានគាំទ្រដល់ពួកយើង And I want to take this time to see if Bong would like to share anything about his part of the ride. ពេលនេះខ្ញុំចង់បងបានមានការអីចែកចាយសម្រាប់ការពេលជិះកង់នេះខ្ញុំចង់ប្រាប់ថាខ្ញុំអរគុណព្រះ I thank God for the past weekend ខ្ញុំបានអធិដ្ឋានទៅដល់ព្រះគ្រប់ពេលគ្រប់វិនាទី I pray to God in every step, every push of the pedals this past weekend, and we were able to finish យើងបានជិះបានចប់ដល់ទីបញ្ចប់ដោយសុខសប្បាយ I crashed at the beginning, mild negative ខ្ញុំបានដួលមុននឹងអាម៉ៃចុង negative ផងមិនទាន់ចាប់ផ្ដើមផង I thought I was done ខ្ញុំពេលដួលនោះខ្ញុំគិតថាខ្ញុំចប់ហើយប៉ុន្តែខ្ញុំអរគុណព្រះខ្ញុំមើលខ្លួនឯងកន្លែងណាកម្រើកើតកន្លែងណាឈឺ and I trying to find myself which part of my body was hurting, which parts I can move. But thank God, though I was in pain, I was able to continue. អរគុណព្រះដែលខ្ញុំមានការឈឺចាប់បន្តិចបន្តួចប៉ុន្តែខ្ញុំអាចបន្តចាប់ផ្ដើមមិនត្រឹមបន្តទេចាប់ផ្ដើមហើយខ្ញុំចង់លើកដំកើងទៅការទាំងនេះទៅព្រះទាំងអស់មិនមែនខ្ញុំទេ And I like to give grace to God all of it. It's not me. Okay? That's it. Thank you, Bong. Yeah, so I have to admit, I was extremely nervous about the whole thing. ខ្ញុំសូមសារភាពថាខ្ញុំមានការភ័យហើយថប់អារម្មណ៍ពីការនេះទាំងខ្លាំងណាស់ But man, Bong Maradi, he stuck by my side the whole way through. ប៉ុន្តែបង Maradi បានជាប់ជាមួយខ្ញុំរហូតដល់ទីបញ្ចប់ He continued to encourage me through the ride. ហើយគាត់តែងកម្លាចិត្ត
ខ្ញុំរហូតតាមរយៈគ្រប់រយៈទាំងអស់ We did pretty amazing, maybe the first 50 miles. យើងបានធ្វើការអស្ចារ្យណាស់ដល់ក្នុងរយៈ50ម៉ាយមុនដំបូង And we kept up with what they call the A group. ហើយយើងបានជិះជាប់ជាមួយនឹងក្រុម A They were the first group to let go at 7 o'clock. ក្រុម A នោះដែលបានចាប់ផ្ដើមនៅម៉ោង7មុនគេបង្អស់ And then it started to settle in. ហើយបន្ទាប់មកយើងក៏ចាប់ផ្ដើមនៅដដែល And for my body, it started getting hot. ហើយខ្លួនរបស់ខ្ញុំក៏ចាប់ផ្ដើមក្តៅ So this is a group picture of Big Lots here. This is the team that we rode with. នេះគឺជារូបថតក្រុម Big Lots ទាំងអស់គ្នាដែលអ្នកជិះ And honestly, if it wasn't for them, I probably wouldn't do this ride at all. ការពិតណាស់ដែលបើមិនដោយសារពួកគេទេខ្ញុំមិនអាចធ្វើជិះកង់រៃលុយនេះបានទេ Because financially, they provided the registration and the support that I needed to do this ride. តាមថវិកាគេបានជួយគ្រប់គ្រងក្នុងការចុះឈ្មោះហើយនឹងខោអាវហើយនឹងការរៃលុយពាក់កណ្ដាល And as you can see, Bongmaradi, he happened to be right in the middle, at the bottom there. Can you see him? ហើយបងប្អូនឃើញបងមរ៉ាឌីនៅកណ្ដាលរបស់គេនោះ His head's pretty much the dot on the exclamation. ក្បាលរបស់គាត់គឺជាចំណុចកណ្ដក់មួយនៅក្នុងសញ្ញាកណ្ដក់សញ្ញា So all those pictures, we were smiling. ហើយក្នុងរូបថតទាំងអស់នោះយើងបានញញឹម It looks like it was a fun day and a fun time. មើលទៅដូចជាមានការរីករាយពុះពេញមួយថ្ងៃមកតែម្ដង However, there are moments in between where there is no smiles. ប៉ុន្តែមានពេលពាក់កណ្ដាលខ្លះដែលយើងមិនឃើញសេចក្តីភាពញញឹមសោះ Cramping muscles, រមួលសាច់ដុំ heat exhaustion, ហើយការហត់នឿយដោយសារកម្ដៅ and a lot of prayer. ហើយពុះពេញទៅដោយការអធិដ្ឋានជាច្រើន A lot of prayer. អធិដ្ឋានជាច្រើនណាស់ So I'm not going to talk too much more about the ride, but I do want to talk about what happened during the ride for me. ខ្ញុំមិននិយាយទៀតទេពីការជិះកង់នេះប៉ុន្តែខ្ញុំសូមលើកពីការមួយដែលតើកើតឡើងសម្រាប់ខ្ញុំនៅពេលជិះនោះ So through the ride, I find myself focusing on one particular verse. ពេលខ្ញុំជិះនោះខ្ញុំបានឃើញរូបខ្ញុំចិត្តខ្ញុំបានសញ្ជឹងគិតទៅការខគម្ពីរមួយ And I want to share about this verse. ហើយខ្ញុំចង់ចែកចាយពីខគម្ពីរនេះ It's going to be in Isaiah នៅអេសាយ chapter 40. ខ40 And we're going to start in verse 29. ហើយចាប់ផ្ដើមនៅខ29 He says, He gives strength to the weary and increases the power of the weak. ទ្រង់រមែងចម្រើនកម្លាំងដល់អ្នកដែលល្វើយហើយចំណែកអ្នកដែលគ្មានកម្លាំងសោះនោះទ្រង់ក៏ប្រទានឲ្យ And youths grow tired and weary, and young men stumble and fall. ទោះទាំងពួកជំទង់គេក៏ល្វើយហើយនឿយហត់ទៅបានពួកកំឡោះក៏នឹងដួលជ្រលាបានផង And the last verse says, But those who hope in the Lord will renew their strength. ខមិនចប់តែអស់អ្នកណាដែលសង្ឃឹមដល់ព្រះយេហូវ៉ានោះនឹងមានកម្លាំងចម្រើនជានិច្ចគេនឹង They will soar on wings like eagles. They will run and not grow weary. They will walk and did not be faint. គេនឹងហើរឡើងទៅលើដូចស្លាបដូចជាអន្ត្រីគេនឹងរត់ក៏ទៅដែលអត់នឿយហត់នឹងដើរឥតដែលល្វើយឡើយ I kept running these verses through my head. ខ្ញុំទន្ទិញខគម្ពីរទាំងនេះនៅក្នុងចិត្តរបស់ខ្ញុំ And I don't know why this verse came to me. ខ្ញុំមិនបានគិតថាមូលហេតុអ្វីខទាំងនេះបានមកដល់ខ្ញុំទេ But I absolutely leaned upon it. ខ្ញុំបានពឹងទៅលើខគម្ពីរទាំងនេះទាំងស្រុង Just real quick, I want to say Joshua. So in Joshua 1:8, it says, The book of the law shall not depart from your mouth, but you shall meditate on it day and night, so that you may be careful to do according to all that is written in it. For then you will make your way, for it will make your way prosperous, and then you will have good success.
នៅក្នុងយូស្វេ1:8កុំឲ្យគម្ពីរក្រឹតវិន័យនេះភ្លេចបាត់ពីមាត់ឯងឡើយក៏ត្រូវឲ្យនឹកចិញ្ចឹងទាំងយប់ទាំងថ្ងៃវិញដើម្បីឲ្យបានកាន់ហើយប្រព្រឹត្តតាមអស់ទាំងសេចក្តីដែលកត់ទុកក្នុងគម្ពីរនេះឯងត្បិតគឺយ៉ាងនោះដែលឯងនឹងបានកើតការនៅគ្រប់ទាំងផ្លូវរបស់ឯងហើយនឹងបានចម្រើនឡើងផង We know that this is talking about the law, but it's also talking about the Word of God. យើងឃើញថានេះគឺនិយាយអំពីក្រឹតវិន័យក៏ប៉ុន្តែក៏និយាយអំពីព្រះបន្ទូលរបស់ព្រះដែរ So that morning I focus on these particular passages. នៅក្នុងព្រឹកនោះខ្ញុំបានគិតសញ្ជឹងពីខទាំងនេះ At moments I felt like God was talking to me. មានពេលខ្លះខ្ញុំមានអារម្មណ៍ថាព្រះកំពុងតែមានបន្ទូលមកកាន់ខ្ញុំ And then I looked up ហើយខ្ញុំបានមើលឡើង and I was waiting for those eagles to come and pick me up. ខ្ញុំបានសង្ឃឹមថាមានឥន្ទ្រីដើម្បីហោះមកលើខ្ញុំទៅ To lift me up. បានលើខ្ញុំទៅ Because at points I didn't think I was going to make it. មានពេលនោះដែលខ្ញុំបានគិតថាខ្ញុំមិនអាចទៅដល់ទីបញ្ចប់បាន But then I realized that the strength that came to me ប៉ុន្តែខ្ញុំបានយល់ថាកម្លាំងដែលបានមកដល់ខ្ញុំ came through what God has given me prior to the ride. កម្លាំងនោះបានមកខ្ញុំតាមពីព្រះតាមក្នុងពេលដែលយើងកំពុងតែជិះនោះ The night before the ride, I went to bed. យប់មុននៃការជិះនោះខ្ញុំបានទៅដំណេក And I happened to check my Facebook. ហើយខ្ញុំបានមើល Facebook And a friend of mine who I absolutely forgot about ហើយមានមិត្តភ័ក្តិរបស់ខ្ញុំមួយដែលខ្ញុំបានភ្លេច that he had surgery maybe just within the past year for cancer. ដែលគាត់បានទទួលការវះកាត់រោគ cancer ពីឆ្នាំកន្លងផុតទៅនេះ He wrote to me and said, I should have gave you my picture so you can put it on your back. ដែលខ្ញុំគួរតែឲ្យរូបរបស់ខ្ញុំទៅដល់លោកដើម្បីឲ្យលោកបានដាក់នៅលើខ្នងរបស់លោក So on the ride there was a lot of people. ដូច្នេះពេលយើងជិះនោះយើងមានមនុស្សជាច្រើន On the back of the shirt it says I'm riding for ដែលនៅតាមខ្នងរបស់គេថាខ្ញុំជិះសម្រាប់ and it lists all their names of the people that they're riding for. ហើយគេបានចុះបញ្ជីឈ្មោះដែលមនុស្សទាំងអស់ដែលគេជិះសម្រាប់ទទួលការគាំទ្រ And that was encouraging to me. ហើយនោះធ្វើឲ្យកម្លាចិត្តខ្ញុំណាលើកទឹកចិត្ត It also gave me strength to see people's faces that was stickered or attached to the back of people's jersey. ហើយខ្ញុំធ្វើឲ្យខ្ញុំរីករាយណាស់ដែលខ្ញុំបានឃើញមនុស្សរូបភាពបងប្អូនរបស់គេដែលគេបានដាក់នៅលើខ្នងអាវរបស់គេ So even though I didn't have anyone's name or anyone's picture on my back, សូម្បីតែខ្ញុំមិនមានឈ្មោះឬក៏រូបថតរបស់អ្នកណានៅលើខ្នងរបស់ខ្ញុំ I thought about my friend Tommy. ខ្ញុំបានគិតអំពីមិត្តភ័ក្តិរបស់ខ្ញុំ Tommy And that gave me strength. ហើយការទាំងនោះធ្វើឲ្យខ្ញុំចម្រើនកម្លាំង And I thought about Puchian. ហើយខ្ញុំបានគិតអំពីពូឈៀន And that gave me strength. ហើយគាត់ក៏បានឲ្យកម្លាំងមកខ្ញុំដែរ And I thought about Drayton's grandma. ហើយខ្ញុំបានគិតពី Drain យាយ And that gave me strength. ហើយក៏ឲ្យកម្លាំងរបស់ខ្ញុំ And I thought about all the people who could not ride today. ហើយខ្ញុំបានគិតអំពីបងប្អូនដែលមិនបានជិះថ្ងៃនោះ And that gave me strength. ហើយការទាំងនោះបានចម្រើនកម្លាំងដល់ខ្ញុំ So in this chapter of Isaiah, the prophet is writing to encourage his people. នៅក្នុងជំពូកនេះលោកហោរ៉ាអេសាយបានសរសេរដើម្បីនឹងលើកទឹកចិត្តបងប្អូនរួមជាតិរបស់គាត់ He's speaking to a weary, tired generation. គាត់បាននិយាយទៅកាន់ជំនាន់ដែលមនុស្សដែលមានភាពទន់ខ្សោយភាពខ្សោយជាខ្លាំង They were tired. ពួកគាត់អស់កម្លាំង They were defeated. ពួកគាត់មានការចោះចាញ់ So here he's elevating the magnitude of God's highness.
ដូច្នេះការទាំងក្នុងខនេះបានគាត់លើកបន្ឡើងនៅទំហំនៃការធំខ្ពស់របស់ព្រះ over the conditions of their lowliness. លើទៅភាពទុនទាបរបស់ស្ថានភាពរបស់គេ And I want you to catch this, church. Again, I'm going to say it. He is elevating the magnitude of God's highness over the conditions of their lowliness. ខ្ញុំចង់ឲ្យបងប្អូនបានតោងចាប់ជាប់នៅខសេចក្តីនេះថាគាត់ព្រះអង្គបានបន្ឡើងទំហំនៃភាពខ្ពង់ខ្ពស់របស់ព្រះទៅលើភាពទុនទាបរបស់ជនជាតិអ៊ីស្រាអែលនោះ I'm reminded through those passages ខ្ញុំបានរំលឹកតាមខគម្ពីរនេះ that it wasn't just my physical weakness in that day of riding those 100 miles. មិនត្រឹមតែភាពរូបកាយទុនខ្សោយរបស់ខ្ញុំដែលខ្ញុំជិះ100ម៉ាយនោះទេ But it's the continuous hardship of life. ប៉ុន្តែការបន្តទៅមុខទៀតនៅការលំបាកនៅក្នុងជីវិត It's the discouragement of every single day. ហើយនៅការបំបាក់ទឹកចិត្តធ្លាក់ទឹកចិត្តគ្រប់រាល់ថ្ងៃ Sometimes it's the loneliness of life. ជួនកាលមានភាពឯកោនៃជីវិត Or sometimes it's just confusion. មានខ្លះទៀតដែលយើងមានការវង្វេងឆ្ងល់ So Isaiah here reminds his people that God is still present through their hardship. លោកអេសាយបានរំលឹកជនជាតិរបស់បងប្អូនរបស់គាត់ថាព្រះអង្គទ្រង់នៅតែគង់ជាមួយពួកគេនៅក្នុងពេលលំបាករបស់គេ And not only that, but that the Lord is aware of their condition. មិនត្រឹមតែប៉ុណ្ណោះព្រះអង្គទ្រង់ជ្រាបពីស្ថានភាពរបស់គេ God is using their defeat and exile by the Babylonians ព្រះអង្គបានយកភាពចុះចាញ់របស់គេពីជនជាតិបាប៊ីឡូន and all the other enemies ហើយគ្រប់ទាំងសត្រូវរបស់គេទាំងអស់ as a way to redirect their hearts ដើម្បីជាផ្លូវជារបៀបមួយដើម្បីនឹងកែតម្រង់ចិត្តរបស់គេ and in their waiting ហើយក្នុងការរងចាំរបស់គេ he wanted to purposefully recenter their hearts back to his ព្រះអង្គមានចេតនាមានគោលបំណងដើម្បីនឹងកែតម្រង់ចិត្តរបស់គេឲ្យត្រង់ So in ancient war times it just wasn't a matter of conquering nations នៅតាមរបៀបបុរាណមិនត្រឹមតែដើម្បីនឹងយកឈ្នះជនជាតិមួយនោះទេ but it was also a matter of imposing a nation's deity upon another ប៉ុន្តែពេញទៅដោយភាពមួយដែលដើម្បីនឹងមានឥទ្ធិពលបង្ហាញពីព្រះនៃជនជាតិមួយទៅដល់ជនជាតិមួយទៀត and think of it as if we defeat you my God is better than your God សូមឲ្យយើងបានគិតរបៀបនេះថាបើសិនជាខ្ញុំយកឈ្នះអ្នកឯងព្រះខ្ញុំគឺធំគ្រាន់បើជាងព្រះអ្នកឯង My God has to be bigger than your God ដូច្នេះព្រះខ្ញុំគួរតែធំជាងព្រះអ្នក So you can imagine the people of conquered nations ដូច្នេះបងប្អូនគិតថាមនុស្សបានប្រឆាំងជាមួយគ្នា they often adopted the religions of their conquerors ហើយជនជាតិដែលទទួលការរងចាញ់នោះតែងតែយកព្រះរបស់ជនជាតិដែលមានជ័យជំនះ So you see the nation of Israel they became confused ដូច្នេះបងប្អូនឃើញថាជនជាតិអ៊ីស្រាអែលគេបានបង្វង្វេងឆ្ងល់ that maybe these man-made idols might be greater than God ប្រហែលគេគិតថាប្រហែលជាព្រះដែលគេធ្វើដោយនឹងដៃនេះប្រហែលជាមានឥទ្ធិពលអំណាចខ្លាំងជាងព្រះរបស់ពួកគេ Do you see the irony in this តើបងប្អូនឃើញមានភាពផ្ទុយនៅក្នុងសេចក្តីនេះទេ that Israelites the disobedience led them to destruction ការមិនស្ដាប់បង្គាប់របស់ជនជាតិអ៊ីស្រាអែលបាននាំពួកគេទៅការបំផ្លាញហិនហោច and in their correction they lost sight of God's mercy ហើយនៅក្នុងការកែលម្អរបស់គេបានបាត់គេបានភ្លេចពីសេចក្តីមេត្តារបស់ព្រះ and they fell into disbelief ហើយគេបានចូលទៅក្នុងភាពមិនជឿ and then only for God to come back in to reveal his power and might មិនត្រឹមប៉ុណ្ណោះ
ព្រះក៏បានមកវិញហើយបង្ហាញអង្គទ្រង់បង្ហាញអំណាចទ្រង់អំណាចហើយនឹងព្រះចេស្តារបស់ព្រះអង្គទៅដល់ពួកគេម្ដងទៀត And once again to remind them that he is incomparable. ហើយបានបង្ហាញប្រាប់រំលឹកដល់ពួកគេថាព្រះអង្គទ្រង់មិនអាចប្រៀបធៀបស្មើនឹងព្រះដែលគេបង្កើតនោះបានឡើយ How often are we discouraged? តើច្រើនពេលឬទេដែលបងប្អូនទាំងអស់គ្នាបានធ្លាក់ទឹកចិត្ត And how easy is it for us to be distracted? ហើយតើមានការស្រួលទេដែលយើងបានបំបែរអារម្មណ៍ Distracted from the reassurance that God is mightier than any of our problems. បំបែរអារម្មណ៍របស់យើងពីព្រះដែលព្រះអង្គបានបញ្ជាក់ថារូបអង្គទ្រង់មានអំណាចព្រះចេស្តាជាងបញ្ហារបស់យើងទាំងអស់ That with him nothing is impossible. សម្រាប់ទ្រង់អង្គទ្រង់គ្មានការអ្វីដែលព្រះអង្គមិនអាចធ្វើកើតនោះឡើយ I want to read again, but we're going to read in the King James Version, and I want to pick out one word that stood out to me. ខ្ញុំនឹងអានម្ដងទៀតនៅក្នុង King James មានពាក្យមួយដែលបានបង្ហាញជាខ្លាំងមកសម្រាប់ខ្ញុំ And I know this isn't going to apply to the Khmer Bible. ហើយនេះគឺមិនអាចមានខ្សែតាក់ទាញនឹងគម្ពីររបស់ខ្មែរដែរ But this is one word that stood out to me. ប៉ុន្តែពាក្យនេះបានបង្ហាញលេចចេញមកខ្ញុំ It says, he gives power to the weak, and to those who have no might he increases strength. Even the youth shall faint and be weary, and the young men shall utterly fail. But those who wait on the Lord shall renew their strength. They shall mount up on wings like eagles. They shall run and not be weary. They shall walk and not faint. I want to focus on that word, wait. ខ្ញុំចង់បង្វែរអារម្មណ៍ទៅលើពាក្យចាំ You're probably thinking, that's not the right word when you're in a bike race. បងប្អូនប្រហែលគិតថាពាក្យនោះប្រហែលមិនពាក្យត្រឹមត្រូវទេកំពុងតែជិះកង់ប៉ុណ្ណឹង Even though it wasn't a race. ប៉ុន្តែកង់យើងជិះនោះមិនមែនជាភាពប៉ុណ្ណឹងទេ I felt like it was a race. ខ្ញុំមានអារម្មណ៍ថាដូចជាប៉ុណ្ណឹង I do want to say that Bangmradi, he stayed with me the whole time. ខ្ញុំចង់និយាយថាបងរ៉ាឌីបាននៅជាមួយខ្ញុំគ្រប់ពេលទាំងអស់ I'm sure he could have finished maybe half an hour to 45 minutes before I could. ខ្ញុំប្រហែលគិតថាគាត់បើជិះតាមល្បឿនរបស់គាត់នោះប្រហែលគាត់ចប់មុនខ្ញុំកន្លះម៉ោងទៅ1ម៉ោង But he waited for me. ប៉ុន្តែគាត់ចាំខ្ញុំ He reminded me that he wasn't going to leave me. គាត់បានរំលឹកខ្ញុំថាគាត់មិនទៅមុនខ្ញុំទេ He encouraged me that he would finish with me. គាត់បានកម្លាចិត្តខ្ញុំថាគាត់នឹងចប់ដល់ជាមួយខ្ញុំ So wait here is defined as to stay in place in expectation of or to remain in readiness for some purpose. ពាក្យចាំនេះគឺមានន័យអត្ថន័យថាចាំដោយរងចាំនៅការមួយហើយក៏នៅស្ងៀមត្រៀមខ្លួនសម្រាប់មូលហេតុមួយគោលបំណងមួយ Now this all didn't happen during my ride, thinking about this word wait. ពាក្យនេះមិនមែនខ្ញុំនឹកឃើញនៅក្នុងពេលខ្ញុំជិះកង់នោះទេ But I knew that I had to examine these verses a little bit further because it was something I repeated over and over again through my ride. ប៉ុន្តែខ្ញុំត្រូវតែធ្វើការផ្ទៀងផ្ទាត់នៅក្នុងខទាំងនេះព្រោះអីការទាំងនេះខ្ញុំធ្វើជាបន្តញាប់ញយក្នុងការជិះកង់នោះ I realized that patience is a great thing. ខ្ញុំបានគិតឃើញថាការរងចាំអត់ធ្មត់ជាការមួយដ៏ល្អ So with a little bit more research, I found out something very interesting. ហើយក្នុងការស្រាវជ្រាវបន្តទៅទៀតខ្ញុំឃើញមានការមួយដែលគួរឲ្យចាប់អារម្មណ៍ There's a word in Hebrew មានពាក្យនៅក្នុងភាសាហេប្រឺ kava. ពាក្យនោះថា kava And it's used in various words to define it. ហើយខ្ញុំបានប្រើនៅក្នុងពាក្យជាច្រើនដើម្បីនឹងបង្ហាញអត្ថន័យពាក្យ Some នោះ words used here according to the Strong's Hebrew dictionary: twist, stretch. ហើយតាមវចនានុក្រម Strong របស់ភាសាហេប្រឺបានបកប្រែថាបត់រមួលទាញពង្រីក
intention, enduring, ហើយការអត់ធ្មត់នៅក្នុងភាពតាំងតើន waiting. រងចាំ And then the last word I found was a rope. ហើយពាក្យចុងក្រោយដែលបង្ហាញអត្ថន័យគឺថាខ្សែ I was like, what? មានន័យថាដូចយ៉ាងម៉េចចេះខ្សែ So a little bit about Isaiah. មានការមួយសម្រាប់លោកហោរាអេសាយ And you guys are probably thinking, wait, his lessons start off as our lifeline. បងប្អូនប្រហែលគិតថាព្រះបន្ទូលនេះចាប់ផ្ដើមពីខ្សែជីវិត He's probably going to share when the ambulance came and picked him up. ប្រហែលគាត់ចែកចាយអំពីការឡានអមឡងពេទ្យមកដឹកគាត់ He was staring at the lifeline thing as it metered his heart rate. ប្រហែលជាសម្លឹងមើលសញ្ញាខ្សែនៃចង្វាក់បេះដូង But a little bit about Isaiah is that his name means God is salvation. ប៉ុន្តែអត្ថន័យរបស់ឈ្មោះលោកអេសាយគឺថាព្រះជាព្រះអង្គសង្គ្រោះ Yeshua Yuha. គឺ Joshua ហើយនិង Yuha In the beginning chapters of Isaiah, we see that God calls out for a messenger. នៅក្នុងបន្ខដំបូងរបស់អេសាយគឺថាព្រះអង្គបានហៅអ្នកមេព័ត៌មានអ្នកព័ត៌មានរបស់ព្រះ He's calling out to the people of Israel. គឺព្រះអង្គបានហៅដល់ជនជាតិអ៊ីស្រាអែល And we see that in chapter 6, God calls out in a vision. ហើយយើងឃើញនៅចំពោះ6បានព្រះអង្គបានហៅតាមការរកឃើញក្នុងចិត្តរបស់ភាពសុបិន And Isaiah is so convicted. ហើយលោកអេសាយបានមានការចាក់ចិត្តនៅក្នុងចិត្តរបស់គាត់ណាស់ And God is asking, who will go? ហើយព្រះអង្គបានសួរថាតើអ្នកណានឹងអាចទៅ And then Isaiah responds. ហើយលោកអេសាយបានឆ្លើយតបទៅព្រះ Who knows what Isaiah responds? តើអ្នកណាដឹងថាលោកអេសាយឆ្លើយយ៉ាងម៉េច What's that? Here I am, send me. លោកបានឆ្លើយថាខ្ញុំទូលបង្គំនៅទីនេះហើយសូមបញ្ចេញខ្ញុំទៅ So you see, God, he threw out a rope. ដូច្នេះបងប្អូនឃើញថាព្រះអង្គបានបោះខ្សែ He threw out a lifeline. ព្រះអង្គបានបោះខ្សែជីវិត And Isaiah, ហើយលោកអេសាយ he picked it up. លោកបានរើសឡើង He said, here I am, send me. លោកបានថាខ្ញុំនៅទីនេះហើយសូមបញ្ចេញខ្ញុំនឹងទៅ In their weakness and in their confusion and in their weariness, នៅក្នុងភាពលំបាកនៅក្នុងភាពវង្វេងរបស់ពួកគេទន់ខ្សោយរបស់ពួកគេ God threw out a lifeline. ព្រះអង្គបានបោះខ្សែជីវិតទៅដល់ពួកគេ And Isaiah picked it up. ហើយលោកអេសាយបានរើសឡើង Do you know how many times during my ride I had thought, if only I could just tie my bike to a next car that just passes me. តើក្នុងពេលដែលខ្ញុំជិះកង់នោះបងប្អូនដឹងទេថាខ្ញុំគិតប្រមាណដងដែលខ្ញុំអាចបោះខ្សែតចងទ្រាប់នឹងកង់របស់ខ្ញុំជាមួយនឹងឡានដែលកំពុងតែបើកគៀនខ្ញុំនោះទេដើម្បីនឹងទាញខ្ញុំទៅ And in my head I thought, come on, Ronnie, pull me, is that legal? តើខ្ញុំក៏គិតក្នុងចិត្តខ្ញុំថាបងរ៉ាឌីទាញខ្ញុំនៅនឹងខ្សែនោះតើត្រឹមត្រូវឬទេ At certain points I'm like, I don't care if it's illegal. មានភាពខ្លះខ្ញុំគិតថាខ្ញុំមិនគិតថាត្រូវឬមិនត្រឹមត្រូវនោះទេ Would he say yes? ខ្ញុំគិតថាតើគាត់យល់ព្រមឬក៏អត់ And this I'm not even joking. I seriously thought if I had a rope, I'm going to tie it to his bike and have me pull me the rest of the way. ខ្ញុំមិននិយាយលេងនេះខ្ញុំបានគិតមែនបើសិនជាខ្ញុំមានខ្សែមែនខ្ញុំនឹងចងកង់ខ្ញុំនឹងទឹងកង់គាត់ដើម្បីឲ្យគាត់ទាញខ្ញុំទៅ As I continue to repeat these verses in my head. ដល់ពេលខ្ញុំកំពុងតែគិតខគម្ពីរទាំងនេះម្ដងហើយម្ដងទៀត I thought, I'm young. I'm younger than him. ខ្ញុំបានគិតថាខ្ញុំមានអាយុតិចជាងគាត់ This is what the verse is talking about, youth, right? តែខនេះក៏បាននិយាយអំពីភាពជំទង់កំឡោះ He could be my ego. គាត់គឺជាសត្វអន្ត្រីរបស់ខ្ញុំ And so that seriously went through my head. ហើយនេះគឺការពិតណាស់ដែលខ្ញុំបានគិតនៅក្នុងចិត្តខ្ញុំពេលនោះ I didn't tell him that. ខ្ញុំមិនបានប្រាប់គាត់ទេ But he also didn't tell me.
ពេលគាត់ក៏មិនបានប្រាប់ខ្ញុំ that on his first ride, នៅក្នុងការដែលគាត់ជិះដំបូង he ឆ្នាំមុនដំបូង also didn't make it up the 92nd mile hill either. គាត់ក៏មិនអាចជិះឡើងទៅដល់ទីភ្នំខ្ពស់នៅក្នុងម៉ាយ92ដែរ But I'm so grateful that he didn't tell me that. ខ្ញុំក៏អរគុណដល់គាត់ដែលគាត់មិនបានប្រាប់ខ្ញុំជាមុន Now the whole time there's a hill that they call a monster. នៅក្នុងការជិះទាំងនេះគឺមានទួលភ្នំមួយដែលគេហៅថាភ្នំសត្វយក្ស I don't know if they really call it a monster, but it was a monster. គឺខ្ញុំមិនដឹងថាគេហៅថាយក្សទេប៉ុន្តែគឺភ្នំនោះដូចយក្សមែន And I knew it was coming at the 92nd mile. ហើយខ្ញុំក៏ដឹងថាភ្នំនោះគឺនឹងមកដល់ខ្ញុំនៅក្នុងម៉ៃ92 At 80 miles, នៅក្នុង80ម៉ៃ that's when my left leg gave out. នៅក្នុងគឺជើងឆ្វេងរបស់ខ្ញុំបានមានការទន់ខ្សោយទៅ I pretty much had to keep going like this. ខ្ញុំបានធ្លាប់វាយញីគ្រប់ទាំងអស់ And then with the other hand, ហើយក្នុងដៃមួយទៀត I had biofreeze. ខ្ញុំមានថ្នាំមួយគេហៅថ្នាំ biofreeze Biofreeze, I don't know if you guys know, but it's like really good icy hot. biofreeze នេះដូចជា icy hot ដូចជាប្រេងក្រឡា It's like ice cream for your body. ដូចជានំ ice cream សម្រាប់ខ្លួនរបស់យើង So with that, I pretty much rolled everything I could like this the whole ride. ខ្ញុំក៏លាបថ្នាំនោះគ្រប់ពេញរូបកាយរបស់ខ្ញុំនៅក្នុងពេលជិះ And I was fearing for the 92nd mile. ហើយខ្ញុំមានការភ័យខ្លាចនៅក្នុងម៉ៃ92នោះ Because I knew from 80 to 92, ហើយខ្ញុំគិតថាពី80ទៅដល់92 I was already cramping. ខ្ញុំបានរមួលសាច់ដុំរួចហើយ My body was overheated. រូបកាយរបស់ខ្ញុំមានកម្ដៅហួសហេតុ And I have to tell you, there's a point where I stopped ហើយខ្ញុំត្រូវប្រាប់បងប្អូនមានកន្លែងមួយដែលខ្ញុំឈប់ and I tried to eat an energy bar. ហើយខ្ញុំបានចង់ទទួលទាននំចម្រើនកម្លាំង And I couldn't swallow. ហើយខ្ញុំមិនអាចលេបចូល Do I look like someone who can't swallow food? តើខ្ញុំរូបកាយខ្ញុំមើលទៅដូចជាអ្នកដែលមិនអាចទទួលទានម្ហូបបានឬ I couldn't swallow. That was the first time in my life that my jaws and it gave up on me. ហើយនេះគឺជាលើកដំបូងនៅក្នុងជីវិតរបស់ខ្ញុំដែលម្ហូបទៅក្នុងមាត់របស់ខ្ញុំហើយដែលខ្ញុំមិនអាចលេបចូលទៅបាន So you know what I did? តើបងប្អូនដឹងថាខ្ញុំធ្វើមិនទេ I know how toilets work. ខ្ញុំដឹងថាបង្គន់មានការយ៉ាងធ្វើដូចម្ដេច If you just pour water into it, បើសិនយើងចាក់ទឹកទៅលើបង្គន់នោះ it's going to go down. ហើយវានឹងចុះទៅក្រោម And that's what I did. ហើយនោះគឺជាខ្ញុំធ្វើខ្ញុំលេបទឹក All the food that was in my mouth, អល់ទាំងម្ហូបនៅក្នុងមាត់ I just took my bottle ខ្ញុំលើកដប and I just squeezed it right down. ហើយខ្ញុំបានជំរុញទឹកនោះចូលនៅក្នុងមាត់ដើម្បីម្ហូបចុះទៅក្រោម Like a toilet bowl. ដូចជាបង្គន់ដែរ So I knew my body was giving up. ដូច្នេះខ្ញុំដឹងថារូបកាយរបស់ខ្ញុំកំពុងតែចុះចាញ់ And I knew that 92nd mile was coming. ហើយខ្ញុំដឹងថាម៉ៃ92នឹងមកដល់ And I knew he didn't tell me that his first ride that he did not go up. ហើយខ្ញុំដឹងថាខ្ញុំមិនដឹងថាគាត់មិនបានឡើងទៅដល់ទីបញ្ចប់ខ្ពស់នោះទេនៅពេលគាត់ជិះមុនដំបូង But I'm so glad because if he told me that he didn't do it, ខ្ញុំអរគុណគាត់ដែលបើសិនតែគាត់បានប្រាប់ខ្ញុំ I would have given up too. ខ្ញុំក៏បានទទួលការចុះចាញ់នៅក្នុងចិត្តរបស់ខ្ញុំដែរ But when I got there, ប៉ុន្តែពេលខ្ញុំទៅដល់ទីនោះ I stayed on my bike. ខ្ញុំបានជិះកង់ And my goal was to stay on my bike for the whole 100 miles. ហើយគោលបំណងរបស់ខ្ញុំគឺខ្ញុំចង់ជិះនៅលើកង់រហូត100ម៉ៃទាំងនោះ It didn't matter if I finished that day, Sunday, Monday, Tuesday, as long as I stay on my bike and not have to walk up a hill, I would do my goal like a គោលបំណងរបស់ខ្ញុំមិនដឹងថាខ្ញុំជិះចប់ថ្ងៃណាទេប៉ុន្តែខ្ញុំចង់នៅលើកង់រហូតរបស់ខ្ញុំមិនដើរ It will take me 10 hours a day. I would have just kept on going. សំបីតែអស់10ម៉ោងនៅថ្ងៃនោះក៏ដោយក៏ខ្ញុំបន្តទៅទៀត But you know what happened when I got to the 92nd mile? ប៉ុន្តែបងប្អូនដឹងយ៉ាងម៉េចទេពេលដែលខ្ញុំដល់ម៉ៃ92
I went from here to the back there. ហើយខ្ញុំមកដល់ពីមុខនេះទៅដល់ខាងក្រោយ I said, I'm getting off. ខ្ញុំនិយាយថាខ្ញុំចុះពីកង់ហើយ But it didn't happen like that. It happened where it's like I was like this, and then I was going, okay, I stopped. More like that. ខ្ញុំជិះឡើងទៅយឺតទៅដល់ពេលកាំងធាក់មិនទៅមុខទៀតខ្ញុំចុះ And I was still proud of myself. ប៉ុន្តែខ្ញុំក៏មានការសប្បាយដែរក្នុងរូបខ្ញុំ And he was waiting up there, waiting for me. ហើយខ្ញុំគាត់បាននៅចាំខាងលើរងចាំខ្ញុំ And the first thing he said to me, ហើយមុនដំបូងដែលខ្ញុំនិយាយគាត់និយាយមកខ្ញុំ he said, I told you so. គាត់ថាខ្ញុំបានប្រាប់បងអូនឯងហើយ So God became my rope. ដូច្នេះព្រះទ្រង់បានคล้ายជាខ្សែរបស់ខ្ញុំ He was my lifeline. ទ្រង់ជាខ្សែជីវិតរបស់ខ្ញុំ God wanted me to wait upon him. ព្រះអង្គសពហាតីឲ្យខ្ញុំរងចាំទ្រង់ I focused on these verses without realizing that God was telling me ខ្ញុំកុំផ្ដោតអារម្មណ៍ទាំងពាក្យនេះដោយខ្ញុំមិនដឹងខ្លួនថាព្រះអង្គទ្រង់សពហាតីប្រាប់ខ្ញុំ just the same way he had also reminded the Israelites that he was their lifeline. ដូចគ្នាតាមរយៈដែលទ្រង់បានប្រាប់ដល់ពួកអ៊ីស្រាអែលថាទ្រង់សពហាតីឲ្យគេរងចាំហើយនឹងជាខ្សែជីវិតរបស់ពួកគេ I pray that in your weariness ខ្ញុំសូមអធិដ្ឋាននៅក្នុងពេលដែលបងប្អូនមានការទន់ខ្សោយ your time of weakness ក្នុងពេលដែលបងប្អូនខ្សោយ in the most deepest parts of your life នៅក្នុងពេលជំរៅជ្រៅនៅជីវិតរបស់បងប្អូន that you wait on the Lord ដែលបងប្អូនរងចាំព្រះ that you reminded ដែលបងប្អូនរំលឹក that he is our lifeline ហើយនឹកឃើញថាព្រះអង្គជាខ្សែជីវិតរបស់បងប្អូនហើយនឹងខ្ញុំ One last verse I want to share is from Psalms 27. នៅក្នុងខ្សែខបញ្ចប់នៅក្នុងទំនុកដំកើង It says, wait for the Lord, be strong and take heart, and wait for the Lord. ចូលរងចាំព្រះយេហូវ៉ាចុះចូលឲ្យមានកម្លាំងហើយឲ្យចិត្តក្លាហានឡើងគួរឲ្យរងចាំព្រះយេហូវ៉ាទៅ This last verse reminds me of one image. រូបការខនេះបញ្ចប់នេះបាននឹកឲ្យខ្ញុំឃើញរូបមួយ Is that there's a rope ឃើញថាមានខ្សែ that's being thrown down to us. ដែលបានបោះចុះមកយើង And in our weakness, ហើយក្នុងភាពទន់ខ្សោយរបស់យើង we may not be able to pull ourselves out. ដែលយើងមិនអាចទាញខ្លួនឯងឡើងទៅបាន We can't pull ourselves out. យើងមិនអាចទាញខ្លួនឯងបាន We need to depend on the one who threw the rope ដែលយើងគួរតែពឹងផ្អែកទៅរូបអង្គទ្រង់ដែលព្រះអង្គជាដែលអ្នកបោះខ្សែនោះមកដល់យើង to pull us up. ដើម្បីដែលព្រះអង្គបានទាញយើងឡើង So I love how in this verse that it's sandwiched. ដូច្នេះខ្ញុំចូលចិត្តពីខនេះដែលបានពាក្យនេះបានបង្រួម And it sandwiched these words where it says wait for the Lord, and then in between it says to be strong and take heart, and then at the end it says and wait for the Lord. ក្នុងពាក្យខនេះបានថាមុនដំបូងថាចាំហើយបន្ទាប់មកទៀតថាឲ្យមានកម្លាំងឡើងហើយបន្ទាប់ទៀតគឺថាឲ្យចាំទៀត Let's pray. Father, we just thank you so much. Father, we thank you so much that those of us who were able to ride, that we have the ability to ride, that we are capable. Father, we thank you so much for that privilege of being able to use our bodies to do such a great thing for those who need it, Father. We thank you that you can use us in such a way to help those who are helpless. Father, even in our own helpless, Father, you remind us that you love us and you care for us. Father, that you're mightier, that you're bigger, Father. In Isaiah, you're constantly being compared to things, but Lord, Father, Isaiah puts you in a place that makes you incomparable. And so we want to be reminded that you are always our lifeline, Father. Your glory reigns above all things, Father. That you stand higher than our problems, higher than our confusion, Father, higher than anything that we can experience here on earth.
Thank you for reminding us. And in our lowest times, Father, we thank you that we can reach out, grab onto your line, your rope, Father, and know that you will always pull us up. We love you and thank you. In your name we pray. Amen.